Kích mình phó tế, lúc chi David bạc bằng hai mốc nẹ cục tật cọ đã lốt bê cầm phong xâm đài. ពីមានការភ្ញាក់ផ្អើលនៅប្រមាណថ្ងៃមុនដោយលោកជីដេវីតត្រូវបានអ្នកទស្សនាកុបតកោដាក់នៅផាប់មួយកន្លែងនៅក្នុងក្រុងប្រសិទ្ធហនុមកពេលនេះតារារ៉េបរូបនេះក៏បានទុកយូរបង្ហាញរូបភាពពីកាមេរ៉ាសុវត្ថិភាពនិងបើកបង្ហាញមុខជូនបង្កប្រសិនបារយៈពេល8ម៉ោងគ្មានដំណោះស្រាយនោះទេលោកនឹងបង្ហាញវីដេអូជាសាធារណៈនេះបញ្ញងតាមការបង្ហោះនៅក្នុងเพจរបស់លោកជីដេវីតមានរូបភាពនៅក្នុងសារយ៉ាងសោកសៅថា ថ្ងៃនេះបន្ទាប់ពីបានមើលសិក្ខាជរិទ្ធីវីដេអូខ្ញុំពិតជាតក់ស្លុតនឹងហួសចិត្តជាមួយអាកប្បកិរិយាគួរឲ្យខ្ពើមរអើមពោពេញដោយការមើលងាយជាជន់តម្លៃមកលើរូបខ្ញុំជាសិល្បៈខ្លាំងណាស់គឺខ្លាំងហួសពីការស្មានអ្នកនិយាយដោយស្មោះត្រង់ពេលនេះចិត្តខ្ញុំក៏ចង់លើកលែងក៏មិនចង់បន្តផុសសឹងតែថាឲ្យកន្លងហួសហើយក៏ចប់តែចោះប៉ុន្តែដោយកម្លាំងអ្នកគ្រប់គ្រងនិងមហាជន ខ្ញុំមិនអាចប្រើប្រាស់ចិត្តប្រណីរបស់ខ្ញុំចំពោះមនុស្សដែលមានចិត្តពៀលដូចអ្នកបាននោះទេ វាហាក់ដូចជាមិនគប្បីតតែសោះបើខ្ញុំនៅតែចចេះចង់លើកលែង ខ្ញុំជាមនុស្សរងមាំគ្រប់បញ្ហា តែខ្ញុំក៏មានបេះដូងឈឺចាប់និងទង្វើថោកទាបបែបនេះដែរ ដោយហេតុខ្ញុំផ្ទាល់បានជួបរឿងនេះ ខ្ញុំនឹងដោនឡូតស្នាប់អេបឥឡូវនេះលោកអ្នកនឹងទទួលបានទាំងព័ត៌មាននិងឱកាសលេងកម្សាន្តយ៉ាងសម្បូរបែប ខ្ញុំនឹងក្រោកឈរជាសិល្បករម្នាក់ដើម្បីលុបបំបាត់ការមើលងាយមើលថោកដល់សិល្បករនិងសិល្បករណីដទៃទៀត ក៏ដូចជាក្រោកឈរដើម្បីមហាជននិងអ្នកគាំទ្ររបស់ខ្ញុំ ខ្ញុំសូមអរគុណបងប្អូន ខ្ញុំពិតជាមានភាពកក់ក្តៅពីអ្នកគាំទ្រដែលបានជឿឆ្អើរសុខទុក្ខរបស់ខ្ញុំ ខ្ញុំសង្ឃឹមថានឹងមានវិធានការចំពោះជននេះហើយខ្ញុំក៏សង្ឃឹមថាជននេះនឹងចូលខ្លួនសុំទោសជាសាធារណៈចំពោះអ្នកគាំទ្ររបស់ខ្ញុំ និងមហាជនពីទង្វើថោកទាបរបស់ខ្លួន ហេតុដែលខ្ញុំនិយាយដូចនេះ ពិតណាស់ពាក្យសុំទោសរបស់ជននេះចំពោះខ្ញុំ គឺវាមិនមានតម្លៃអ្វីផ្សះផ្សាអារម្មណ៍ឈឺចាប់របស់ខ្ញុំបានទេ បើផ្អែកទៅលើឥរិយាបថក្លាហានក្រោមមេឃរបស់គេ ខ្ញុំនឹងផ្ដល់ជូនវីដេអូពេញសម្រាប់បងប្អូនមកគ្មានដំណោះស្រាយក្នុងរយៈពេល8ម៉ោង រាប់ចាប់ពីការផុសរូបមួយសន្លឹកនេះទៅ លោកជីដេវីតបានបន្តថា ការពិតខ្ញុំមិនចង់បន្សល់ទុកដានឈឺចាប់នៅក្នុងភេករបស់ខ្ញុំទេ នេះតកចុះបាកៅអីចុះបាដបកែវចានចុះបាមិនត្រូវខ្ញុំហើយថែមទាំងត្រូវបងប្អូនអ្នកដែលបានគ្រប់គ្រងខ្ញុំ ទោះជាឈាមខ្មៅមួយតួខ្លួនរបស់អ្នកក៏មិនអាចសងគ្រប់ផងក្នុងរូបភាពនេះជាផ្នែកមួយនៃអាកប្បកិរិយារបស់បុរសកំណាចក្នុងអំឡុងពេលដែលខ្ញុំកំពុងច្រៀងនៅម៉ោង 12:41 រំលងអាធ្រាត្រឈានចូលថ្ងៃទី30ខែកក្កដាឆ្នាំ2023 ជួនបង្កក៏ជាបុរសសង្ហាលើកម្រាមដៃកណ្ដាលនេះឯង ខ្ញុំសូមអរគុណដល់ផាប់ដែលបានសហការផ្ដល់វីដេអូដល់ខ្ញុំ ខ្ញុំពិតជាអរគុណសម្រាប់ផុសតាំងដ៏សំខាន់នេះ ដោយក្តីគោរពស្រឡាញ់ចំពោះបងប្អូននិងមហាជន ខឹងនឹងនេះហើយធ្វើឲ្យម្ដាយអ្នកគ្រប់គ្រងលោកជីដេវីតមានការអាណិតក៏ដូចជាយល់ស្របនៅការលើកឡើងរបស់លោកនិងរងចាំមើលជូនបង្កចេញមុខដោះស្រាយផងដែរ